ៃនេះព្រេងបានបបួលមិត្តភ័ក្ដិរបស់គេមកបង្ហោះខ្លែងលេងនៅវាលស្រែអាយ៉ាថ្ងៃនេះអាកាសធាតុអំណោយផលល្អណាស់ពួកយើងអាចបង្ហោះខ្លែងដោយសុខចិត្តហើយប៉ាត់មែនហើយព្រេងណែណែណែពួកឯងមើលណែមើលខ្លែងរបស់គ្នាណែខ្សែខ្លែងក៏វែងរូបរាងក៏ស្អាតខ្លែងរបស់គ្នាដឹងតែហោះបានខ្ពស់ជាងគេហើយពួកឯងចាំតែមើលចុះហឺថ្លង់ណាស់ខ្លែងឯងស្អាតប៉ុណ្ណឹងនៅចាញ់ខ្លែងរបស់ខ្ញុំទេឯងមើលណែខ្លែងរបស់ខ្ញុំទាំងស្អាតទាំងវែងទាំងខ្ជុតគួរឲ្យស្រឡាញ់មានតែខ្លែងរបស់ខ្ញុំទេដែលហោះបានខ្ពស់ជាងគេចាំតែមើលទៅបានហើយបានហើយរវល់តែបង្អួតគ្នានៅនឹងហើយឆាប់ទៅបង្ហោះភ្លាមទៅពួកខ្ញុំក៏ពុំតែចាំមើលណាតោះតោះតោះមកទេអំពិលយកខ្លែងទៅបង្ហោះភ្លាមទៅឲ្យឆាប់ឡើងព្រីងអំពិលនិងមកទេក៏ចាប់ផ្ដើមបង្ហោះខ្លែងរបស់ពួកគេអាយ៉ាខ្លែងរបស់ខ្ញុំហោះបានខ្ពស់ណាស់មិនគួរឲ្យជឿទេណែព្រីងខ្លែងរបស់គ្នាក៏ហោះបានខ្ពស់ដែរឯងមើលនោះតើណែគ្នាយើងមើលខ្លែងរបស់ព្រីងទៅខ្លែងព្រីងស្អាតជាងគេហើយហោះបានខ្ពស់ជាងគេទៀតព្រីងនេះពិតជាពូកែមែនទែនមែនហើយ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 លឺមិត្តភ័ក្ដិសរសើរព្រីងមិនដាច់ពីមាត់មតិក៏អាក់អន់ស្រពន់ចិត្តមួយរំពេចចាំមើលណាអើយជួយផងជួយផងជួយទិញខ្លែងជួយទិញខ្លែងឲ្យខ្ញុំបន្តិចមកខ្យល់បក់ខ្លាំងណាស់ខ្យល់គួយខ្លែងរបស់ខ្ញុំទៅហើយព្រីងប៉ិលមកជួយទិញខ្លែងរបស់ខ្ញុំផងខ្យល់ខ្លាំងណាស់ខ្ញុំទប់មិនឈ្នះទេមតិខ្លែងរបស់ឯងយ៉ាម៉េចគឺខ្យល់គួយខ្លែងរបស់ខ្ញុំទៅហើយអើយតំពល់ប្រញាប់ទៅជួយទិញខ្លែងឲ្យមកទេភ្លាមទៅឲ្យឆាប់ឡើងព្រីងនិងអំពិលក៏ទម្លាក់ខ្សែខ្លែងរបស់ខ្លួនហើយរត់ទៅជួយទិញខ្លែងឲ្យមកទេមកទេខ្លែងរបស់ឯងយ៉ាងម៉េចទៅហើយសំឡាញ់អ ਹਾ អអីហើយខ្លែងរបស់ខ្ញុំលែងមានបញ្ហាហើយពួកឯងមិនចាំបាច់បារម្ភទេបារម្ភតែខ្លែងរបស់ពួកឯងវិញទៅពេលនេះធ្លាក់ចុះដល់បាតដីហើយខ្លែងរបស់ខ្ញុំខ្លែងរបស់ខ្ញុំធ្លាក់ដល់ដីហើយមិនអាចទេខ្លែងរបស់គ្នាក៏ធ្លាក់ដែរហើយមកទេចាំមកសិតនេះប៉ាត់ជាល្បិចច្រើនមែនហ៊ានប្រើឧបាយកលបោកប្រាស់ពួកយើងផងមិនអីទេអំពិលកុំទៅខំនឹងគេអីយកមកហោះវាឡើងម្ដងទៀតទៅបង្ហោះម្ដងទៀតទៅណាសំឡាញ់តតតតតព្រីងនិងអំពិលក៏បង្ហោះខ្លែងម្ដងទៀតពេលនោះអំពិលក៏ដើរទៅជិតមកទេមកទេអើយមកទេឯងនេះពិតជាល្បិចកលច្រើនមែនទែនហ៊ានមកបោកប្រាស់ខ្ញុំនិងព្រីងផងព្រោះតែខ្លាចគេបានល្អជាងខ្លួនឯងអត់ទេឯងនិយាយផ្ដេសផ្ដាសស្អីហ្នឹងខ្ញុំមិនបានបោកប្រាស់ពួកឯងទេគឺមុននេះខ្យល់ពិតជាគួចខ្លែងរបស់ខ្ញុំមែនប៉ុន្តែពេលដែលពួកឯងមកដល់វាក៏លែងមានបញ្ហាអីឯងចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចអូខ្លែងរបស់អំពិលនិងខ្លែងរបស់ព្រេងហោះបានខ្ពស់ទៀតហើយគ្នាចឹងមកនោះតើមែនហើយមែនហើយឯខ្លែងរបស់មកទេវិញហោះទៀតជាងគេហើយខ្ញុំមិនអាចចាញ់បានទេចាំមើលណាអាយជួយផងជួយផងជួយផងខ្លែងរបស់ខ្ញុំខ្លែងរបស់ខ្ញុំត្រូវខ្ចប់គួចទៅទៀតហើយពួកឯងមកជួយខ្ញុំផងមកជួយទាញខ្លែងឲ្យខ្ញុំផងណែព្រេងកុំទៅជឿមកទេអីមនុស្សពូកែក៏ហក់បោកប្រាស់ល្បិចក៏រាប់រយចំពោះ
មើលណយមិនបាច់ទៅខ្វល់ជាមួយគេទេយកមកហោះខ្លែងបន្តទៀតទៅតតតតអាយ៉ាខ្លែងរបស់ខ្ញុំហោះឡើងកាន់តែខ្ពស់ហើយមកទេរត់មកដល់ក្រោមដើមឈើមួយដើមក៏នៅតែស្រែកដដែលដដែលហៅមិត្តឲ្យតាមមកជួយជួយផងជួយផងជួយផងអេហេហេតុអីក៏មិនឃើញមានអ្នកណាតាមមកសោះអញ្ចឹងឬមួយក៏ពួកគេលេងជឿខ្ញុំហើយប៉ັດជាប្រេះផ្ដាស់មែនអេហេមានរឿងស្អីហ្នឹងរំពេចនោះក៏មានខ្យល់បក់យ៉ាងខ្លាំងធ្វើឲ្យខ្លែងរបស់មកទេហោះទៅតាក់នឹងមេឃឈើរហូតបែកបាក់ខ្ទេចខ្ទីអស់អត់ទេហេខ្លែងរបស់ខ្ញុំខ្លែងរបស់ខ្ញុំមិនអាចខ្ទេចខ្ទីបែបនេះបានទេមិនអាចទេមិនអាចទេមិនអាចទេមកទេក៏កាន់បំណៃខ្លែងដែលខូចមកបង្ហាញមិត្តរបស់ខ្លួនទាំងក្តីសោកស្ដាយសំឡាញ់អើយខ្លែងរបស់ខ្ញុំខ្ទេចខ្ទីអស់ហើយសំមកឯងហើយមកទេអើយនេះក៏ហៅថាចំណេះជីកោឯងប្រើល្បិចកុហកបោកប្រាស់គេចុងក្រោយក៏ត្រូវវិនាសខ្លួនឯងខ្ញុំខុសហើយមកពីខ្ញុំមិនល្អឲ្យខ្ញុំសុំទោសបានអីបិលកុំសំបាយសើចលើកំណោទុកអ្នកដតីជីមិត្តភក្តិនឹងគ្នាមិនគួរសើចចំអកឲ្យគ្នាបែបនេះទេមិនអីទេមកទេខ្លែងរបស់ឯងដែលខូចនោះឯងអាចធ្វើថ្មីបានឈប់យំទៅសំឡាញ់ត្រូវហើយមកទេឯងអាចធ្វើខ្លែងថ្មីបានប៉ុន្តែឯងក៏មានគំនិតអាក្រក់ក៏ហក់បោកប្រាស់គេទៀតអាចនិយាយបានថានេះជាផលនៃបាបកម្មដែលឯងបានសាងមកទើបឯងត្រូវជួបសេចក្តីវិនាសបែបនេះខ្ញុំដឹងខុសហើយខ្ញុំដឹងកំហុសហើយខ្ញុំសូមសន្យាថាខ្ញុំមិនធ្វើខ្លួនប្រដេះប្រដាប់បែបនេះទៀតទេចេះឯងឲ្យក្រែងចេះគេបុគ្គលសាងកម្មអ្វីរមែងទទួលផលនៃកម្មនោះសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន